ព្រះអង្គគឺករណាគុណនឹងព្រះអង្គមានសេចក្តីអាណិតអសូរចំពោះសត្វលោកគឺធ្វើបាបខ្លួនព្រះអង្គក្នុងត្រកូលជាក្សត្រលះបង់ទ្រព្យសម្បត្តិលះបង់រាជបល្ល័ងលះបង់មេត្តាបិតាលះបង់ភិយាមកអបបាតដើរទ្រង់ពិនបាតឈន់នឹងកំទេចឈើកំទេចថ្មប្រឡាក់មុតប្របាតព្រះអង្គទៅគង់លើកំទេចស្លឹកឈើមានស្រមោចស្អាត វាខំវធ្វើបាបព្រះអង្គដោយសារចង់បានត្រាស់ដឹងមនុស្សយឹកយោងព្រៀនប្រដៅដល់សត្វមនុស្សគឺយើងរាល់គ្នានេះឯងហៅថាករណាគុណណាហើយព្រះអង្គមានវិសុទ្ធិគុណវិសុទ្ធិគុណមួយទៀតគឺព្រះអង្គនឹងមានចិត្តបរិសុទ្ធថ្លាស្អាតគ្មានមេប្រំទេវតាណាមួយដែលមានចិត្តបរិសុទ្ធថ្លាស្អាតដូចជាព្រះពុទ្ធទេព្រះពុទ្ធតាំងស្អិលស្អាតបរិសុទ្ធមិនអោយធ្លុះ មិនអោយធ្លាយមិនអោយពពាក់អពពិលមិនអោយពព្រុះទេគឺសិលរបស់ពុទ្ធនោះស្អាតណាស់ដោយថ្លាត្រយ៉ាងភូផងដូចជាប្រចាំពេញវងប្រះចាក់ពពកអញ្ចឹងបានស្វែងរកសេចក្តីត្រាស់ដឹងនឹងឃើញណាស់ស្វែងរកអនុត្តរសម្មាសម្ពុទ្ធជាញ្ញានឹងឃើញណាស់ព្រះពុទ្ធនឹងមានគុណលើយើងអញ្ចឹងហៅថាវិសុទ្ធិគុណអោយមួយទៀតបញ្ញាគុណព្រះអង្គនឹងមានបញ្ញាភ្លឺថ្លាមុះមុតណាស់ សូមបីតែអាចកំបាំងដែលត្រូវដោះស្រាយក្នុងបញ្ហាជីវិតក៏ព្រះអង្គមានបញ្ញាអាចដោះស្រាយក្នុងបញ្ហាជីវិតបានរហូតដល់ព្រះអង្គធ្វើឲ្យបញ្ញានឹងចាក់ធ្លុះនៅមគ្គផល 2 ជាតិជាមនុស្សដូចជាយើងអញ្ចឹងព្រះអង្គមិនមែនជាទេវតាមិនមែនជាព្រហ្មមិនមែនជាប្រអិនមិនមែនជាមារទេគឺព្រះអង្គជាមនុស្សធម្មតាដូចយើងអញ្ចឹងប៉ុន្តែព្រះអង្គមានការបដិវត្តការតស៊ូយ៉ាងខ្លាំងក្លាដើម្បីបានត្រាស់ជាព្រះពុទ្ធបំពេញបារមីទាំង 18 ទៅជាបារមី 30បានបានត្រាស់ជាព្រះពុទ្ធនឹងកើតណោះព្រះអង្គគឺថាមានបញ្ញាគុណអញ្ចឹងហើយព្រះអង្គមានមហិទ្ធិឫទ្ធិ ព្រះអង្គអាចត្រាស់ដឹងអាចរលឹកជាតិខ្លួនឯងរបស់ព្រះអង្គនឹងរាប់កោតជាតិរលឹកជាតិកំណើតរបស់មនុស្សសត្វដទៃនឹងជនណាមនុស្សណាកើតកន្លងហើយប្រមាណជាតិត្រូវការទៅមុខទៀតប្រមាណជាតិឪពុកឈ្មោះអីម្ដាយឈ្មោះអីមានមុខរបរយ៉ាងណាគឺព្រះពុទ្ធនឹងរលឹកជាតិបានទាំងអស់ហើយព្រះពុទ្ធនឹងមានឫទ្ធិមានអំណាចផ្សាយនៅសម្លេងរបស់ព្រះពុទ្ធ នឹងផ្សាយនៅរស្មីប្រមួយពណ៌របស់ព្រះពុទ្ធនឹងឲ្យទៅគ្រប់ចក្រវាលទាំងអស់ក៏ព្រះពុទ្ធអាចធ្វើបានដែរនឹងគឺព្រះពុទ្ធនឹងសម្រាប់មគ្គផលឲ្យមានឥទ្ធិឫទ្ធិនឹងកំពូលឯកជានេះអាត្មានឹងក៏សូមបន្ថែមសាឡាងវិញប្ររពនៅពិធីបាយ៉ាងវិសាខបូជានេះគឺព្រះអង្គប្រសូតនៅចន្លោះព្រំដែនព្រីលុំពិនីវ័នក្រុមដើមសាលព្រឹកចន្លោះនៃនគរទាំង 2 នឹងព្រះអង្គប្រសូត មកកន្លែងទៀតព្រះអង្គត្រាស់ដឹងនៅក្រុមដើមពោធិព្រឹក្នុងថ្ងៃពុទ្ធពេញបូរមីឆ្នាំរកាខែពិសាខដូចគ្នាកន្លែងទី3ទៀតប្រារព្ធយកកន្លែងដែលព្រះពុទ្ធទ្រង់ជួលកាន់បរិនិព្វានចន្លោះដើមរាំងទាំងគូក្នុងក្រុងកុសិនារារបស់មលិកសត្វឯណោះក្នុងថ្ងៃឆ្នាំអាសាញ់ពេញបូរមីថ្ងៃអង្គារព្រះពុទ្ធជួលបរិនិព្វាន ដឹងវិសាខបូជានឹងប្រារព្ធពិធីបាយ៉ានឹងដែលព្រះពុទ្ធបានធ្វើបានប្រព្រឹត្តកន្លងរួចមកហើយបើចឹងធម៌ទេសនាក៏សន្និមត់ទៅចប់តែប៉ុណ្ណេះចុះមុននឹងបញ្ចប់ធម៌ទេសនាអាត្មាខ្ញុំមករណាសូមប្រមែប្រមុំពូជផ្ដុំនៅវិសាលពញរិស័យដែលកើតឡើងអំពីអភិសុទានមានមហោមហាបច្ច័យ 4 និងគ្រឿងសការៈបូជាមានភីផ្កាទៀនធូបជាដើមនឹងក្តី មិនអស់ចិត្តក៏អោយអាត្មានឹងសម្ដែងធម៌ជាធម្មទានដើម្បីឲ្យការសតិបញ្ញាស្មារតីឈ្មោះទៅរកមគ្គផលគ្រប់គ្នាបញ្ចឹងសូមសេចក្តីប្រាថ្នារបស់ប្រគុណម្ចាស់គ្រប់ព្រះអង្គសេចក្តីប្រាថ្នារបស់ពុទ្ធបរិស័ទគ្រប់សត្វបណ្ណៈជនធ្នាក់និងប្រាថ្នានៅពោណាសម្បត្តិណាសម្បត្តិ៣ប្រការមនុស្សទេវតាព្រះនិព្វានសម្បត្តិពោប្រាំប្រការអាយុវណ្ណៈសុខៈពលៈបតិភិណៈ ពោណាសម្បត្តិណាដែលពុទ្ធបរិស័ទព្រះអង្គប្រាថ្នាសូមបានសម្រេចដោយតំណងកំបីព្រៀងព្រៀតឡាយអងដោយអំណាចនៃបុណ្យវិធីវិសាខបូជាថ្ងៃនេះដូច្នេះធម៌ទេសនាក៏សន្និមត់ទៅចប់ដោយបន្តតាមកាលវេលាតែប៉ុណ្ណេះឯងអង្គអេវ៉ាំង
Some right.